ចាំរៀបសួរសួស្តីកូនកូនទាំងអស់គ្នាអ្នកគ្រូឈ្មោះអ្នកគ្រូរួមស្រីរតន៍ជាគ្រូបង្រៀនណតិបុណ្យនៃសាលាសន្តសាវិជ័យណាអញ្ចឹងថ្ងៃនេះយើងវិញមកជួបគ្នាសាជាថ្មីទៀតហើយណាជាមួយនឹងវីដេអូថ្មីចាដែលវីដេអូថ្មីរបស់យើងថ្ងៃនេះយើងនឹងមករៀនអំពីមុខវិជ្ជាសិក្សាសង្គមណាចាអញ្ចឹងយើងចង់ដឹងថាមេរៀនសិក្សាសង្គមរបស់យើងថ្ងៃនេះយើងរៀនអំពីអ្វីអញ្ចឹងយើងមើលមេរៀនរបស់យើងទាំងអស់គ្ន
ងមេរៀនទី1ការបបួលរបស់មិត្តភ័ក្តិអំពីគ្រោះថ្នាក់ផ្សេងផ្សេងដោយសារការធ្វើតាមការបបួលណាចាម្ដងទៀតគ្រោះថ្នាក់ផ្សេងផ្សេងដោយសារការធ្វើតាមការបបួលណាចាប៉ុន្តែមុននឹងចូលដល់មេរៀនថ្មីរបស់យើងអ្នកគ្រូចង់រំលឹកមេរៀនបន្តិចណាចាអញ្ចឹងមេរៀនសិក្សាសង្គមរបស់យើងកាលពីសប្តាហ៍មុនតើយើងរៀនអំពីអ្វីកូនចាកាលពីសប្តាហ៍មុនគឺយើងរៀនជំពូកទី2ការរក្សាសុវត្ថិភាពផ្ទាល់ខ្លួនមេរៀនទី1ការបបួលរបស់មិត្តភ័ក្តិអំពីការបបួលប្រកបដោយគ្រោះថ្នាក់ដល់កុមារណាចាអញ្ចឹងយើងបានរៀនរួចមកហើយអំពីការបបួលប្រកបដោយគ្រោះថ្នាក់ដល់កុមារមែនទេអញ្ចឹងយើងដឹងហើយថាការបបួលអ្វីខ្លះដែលចាមានគ្រោះថ្នាក់ដល់ពួកយើងទាំងអស់គ្នាប៉ុន្តែថ្ងៃនេះយើងនឹងចូលចំណុចថ្មីណាចាគ្រោះថ្នាក់ផ្សេងផ្សេងដោយសារការធ្វើតាមការបបួលណាចាអញ្ចឹងបើយើងធ្វើតាមការបបួលរបស់គេគ្រប់គ្នាតើយើងនឹងមានគ្រោះថ្នាក់អ្វីខ្លះមែនទេចាចាអញ្ចឹងឥឡូវយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងណាចាអញ្ចឹងអ្នកគ្រូមានសំណួរអញ្ចឹងយើងចង់ដឹងថាសំណួររបស់អ្នកគ្រូសួរអំពីអ្វីអញ្ចឹងយើងមើលទាំងអស់គ្នាចាអញ្ចឹងសំណួរសួរថាតើគ្រោះថ្នាក់អ្វីខ្លះដែលកើតឡើងដោយសារការធ្វើតាមការបបួលណាម្ដងទៀតតើគ្រោះថ្នាក់អ្វីខ្លះដែលកើតឡើងដោយសារការធ្វើតាមការបបួលណាអញ្ចឹងយើងអាចឆ្លើយបានទេកូនចាតើនឹងមានគ្រោះថ្នាក់អ្វីខ្លះនៅពេលដែលយើងចាធ្វើតាមការបបួលណាចាការបបួលទាំងអស់មិនមែនសុទ្ធតែល្អទេណាមានការបបួលខ្លះអាចនាំឲ្យយើងចាវិនិច្ឆ័យអន្តរាយណាចានាំយើងធ្វើផ្លូវខុសចាអញ្ចឹងកូនអាចឆ្លើយបានអត់ឥឡូវយើងមកមើលរូបភាពហើយយើងឆ្លើយទាំងអស់គ្នាណាចាអញ្ចឹងយើងមើលរូបភាពទាំងអស់គ្នាចាអញ្ចឹងកូនឃើញរូបភាពនេះទេចាអញ្ចឹងតាមរយៈរូបភាពតើកូនអាចឆ្លើយបានអត់ចាអញ្ចឹងយើងមកមើលចាអញ្ចឹងតាមរយៈរូបភាពចាយើងនឹងមានជំងឺញៀនបារីស្រាគ្រឿងញៀនផ្សេងផ្សេងណាចាអញ្ចឹងហេតុអីបានគេថាគ្រោះថ្នាក់អ្វីខ្លះដែលកើតឡើងដោយសារការធ្វើតាមការបបួលហើយហេតុអីបានជាគេនិយាយថាយើងនឹងមានជំងឺញៀនបារីស្រាគ្រឿងញៀនផ្សេងផ្សេងចាបើសិនជាមានមិត្តភក្តិណាគេមកបបួលយើងទៅសាកឬក៏ទៅភ្លក់គ្រឿងញៀនណាចាម្ដងហើយគប់សាកម្ដងហើយចង់សាកម្ដងទៀតម្ដងហើយម្ដងទៀតណាអញ្ចឹងយើងនឹងអាចខ្លាចជាមនុស្សដែលញៀនបារីញៀនស្រាចានឹងខ្លាចជាបុគ្គលដែលចាខុសនឹងច្បាប់នៅក្នុងសង្គមយើងណាចាឥឡូវយើងមករូបភាពបន្តទៀតចាអញ្ចឹងរូបភាពនេះតើមានន័យយ៉ាងម៉េចកូនកូនអាចឆ្លើយបានអត់ចាអញ្ចឹងយើងមកមើលទាំងអស់គ្នាចាអញ្ចឹងយើងទទួលការសម្លុតឬការវាយធ្វើបាបលើរាងកាយណាចាអញ្ចឹងយើងទទួលការសម្លុតយ៉ាងម៉េចណាបើសិនជាយើងមានអ្នកបបួលដែលយើងមិនស្គាល់មុខយើងទៅតាមគេណាគេអាចយកយើងចាយើងទៅធ្វើអ្វីមួយតើតោះនឹងការប្រើយើងធ្វើអ្វីដែលយើងមិនចង់ធ្វើណាចាមានទាំងការសម្លុតនិងការគំរាមកំហែងបើសិនជាយើងអត់ធ្វើយើងទៅតាមការបបួលរបស់គេហើយគឺមានន័យថាយើងនៅក្នុងក្រោមការគ្រប់គ្រងរបស់គេមានន័យថាគេចង់សម្លុតចង់ធ្វើបាបលើរាងកាយយើងយ៉ាងម៉េចក៏បានដែរណាអញ្ចឹងអត់មាននរណាគេមកការពារយើងបានទេបើសិនជាយើងចាទៅធ្វើតាមការបបួលរបស់ជនឆោបបោកដែលយើងនឹងធ្វើតាមការបបួលរបស់ជនឆោបបោកដែលឆ្លៀតឱកាសណាចាអញ្ចឹងប៉ាម៉ាក់លោកគ្រូអ្នកគ្រូអាចនឹងជួយកូនមិនទាន់ទេបើសិនជាកូនអត់ចេះចាជួយខ្លួនឯងណាចាយើងត្រូវគិតពិចារណាមុននឹងធ្វើតាមការបបួលរបស់នរណាម្នាក់ចាអញ្ចឹងអ្នកគ្រូមានរូបភាពបន្តទៀតឥឡូវយើងទៅមើលបន្តទៀតចាចឹងតាមរយៈរូបភាពនេះតើកូនអាចឆ្លើយបានទេ
ចាអញ្ចឹងយើងមកមើលចម្លើយទាំងអស់គ្នាយើងនឹងត្រូវគេនាំយកទៅលក់កម្លាំងពលកម្មណាចាហេតុអីបានគេនិយាយថាយើងនឹងត្រូវគេនាំយកទៅលក់កម្លាំងពលកម្មមែនទេចាមុននឹងយើងទៅតាមបណ្ដាម្នាក់នៃគ្រូនិយាយដដែលមែនទេចាជន់ឆោបបោកដែលឆ្លៀកឱកាសយើងអត់ស្គាល់មុខទេអញ្ចឹងយើងអត់ដឹងថាគេមានបំណងចង់នាំយើងទៅចាទៅធ្វើអីទេណាគេអាចនាំយើងទៅចាទៅសុំទានឬក៏សំឡុតយើងឲ្យធ្វើអ្វីមួយដែលយើងមិនចង់ធ្វើណាទៅធ្វើអ្វីដែលលើសកម្លាំងពលកម្មណាចាអញ្ចឹងមើលយើងមើលរូបភាពបន្តទៀតចាអញ្ចឹងតាមរយៈរូបភាពនេះតើកូនអាចឆ្លើយបានទេចាឥឡូវយើងមកមើលចម្លើយរបស់យើងទាំងអស់គ្នាចាយើងនឹងក្លាយជាកុមារចេះភូតចេះបោកប្រាស់ណាចាចេះភូតចេះបោកប្រាស់យ៉ាងម៉េចចាចាបើយើងធ្វើតាមគេឲ្យយើងធ្វើអ្វីមួយណាអញ្ចឹងយើងទៅតាមគេហើយអញ្ចឹងលើក្រោយយើងនឹងចេះភូតណាភូតណាគេយើងខ្លាចអ្នកដែលបបួលយើងមែនទេចាអញ្ចឹងយើងខ្លាចអ្នកដែលបបួលយើងហើយយើងក៏ធ្វើតាមការបបួលរបស់គេអញ្ចឹងយើងក៏ធ្វើតាមគេមែនទេចាអញ្ចឹងគេឲ្យធ្វើអីក៏ធ្វើណាចាចេះភូតឪពុកម្ដាយឬក៏ភូតលោកគ្រូអ្នកគ្រូដោយសារតែខ្លាចអ្នកដែលបបួលយើងណាចាតើអត់ចាអូខេអញ្ចឹងអ្នកគ្រូមានរូបភាពមួយទៀតណាអញ្ចឹងយើងមើលចាអញ្ចឹងតាមរយៈរូបភាពនេះតើកូនអាចឆ្លើយបានទេចាឥឡូវយើងមកមើលចម្លើយទាំងអស់គ្នាណោះចាអញ្ចឹងយើងមើលទាំងអស់គ្នាចាយើងនឹងមិនបានចូលរៀនទៀងទាត់ណាចាចំណុចនេះគឺសំខាន់ណានៅពេលដែលយើងធ្វើតាមការបបួលមិនថាមិត្តភ័ក្តិឬក៏នរណាទេណាដែលគេបបួលយើងឲ្យយើងចាពេលខ្លះគេអាចនាំយើងកិច្ចសាលាកិច្ចម៉ោងរៀនអញ្ចឹងយើងអត់បានចូលរៀនទៀងទាត់ទេណាអញ្ចឹងយើងក៏អាចខូចអនាគតដោយសារតែចាយើងធ្វើតាមការបបួលរបស់មនុស្សដែលមិនល្អណាមនុស្សដែលមិនល្អមិនដែលបបួលយើងឲ្យទៅធ្វើរឿងដែលល្អទេណាកូនណាចាមានតែមិត្តភក្តិល្អទេដែលបបួលយើងឲ្យយើងចាសិក្សារៀនសូត្ររីកចម្រើនទៅមុខចំពោះមនុស្សដែលមិនល្អគឺបបួលយើងឲ្យធ្វើរឿងមិនល្អដោយដែលអ្នកគ្រូបានចារៀបរាប់អបាញ់មិញណាគឺមានច្រើនចំណុចទៀតចាអញ្ចឹងតាមរយៈចម្លើយណាដែលយើងបានឆ្លើយទាំងអស់គ្នាអបាញ់មិញតើកូនអាចណាសន្និដ្ឋានឲ្យអ្នកគ្រូបានទេចាប្រកាសជាបានណាចាឥឡូវយើងមកមើលសន្និដ្ឋានជាមួយអ្នកគ្រូទាំងអស់គ្នាចាសន្និដ្ឋានតើឥឡូវសូមកូនកូនទាំងអស់គ្នាណាចូលរួមអានសន្និដ្ឋានជាមួយអ្នកគ្រូទាំងអស់គ្នាណាចាការធ្វើតាមការបបួលរបស់មនុស្សមិនល្អអាចបង្កឲ្យយើងជួបគ្រោះថ្នាក់ជាច្រើនដូចជាយើងមិនបានចូលរៀនទៀងទាត់យើងទទួលរងការសម្លុតឬការវាយធ្វើបាបលើរូបរាងកាយយើងនឹងត្រូវគេនាំយកទៅលក់កម្លាំងពលកម្មយើងនឹងក្លាយជាកុមារចេះលួចចេះភូតកុហកបោកប្រាស់យើងនឹងមានជំងឺញៀនបារីគ្រឿងញៀនផ្សេងផ្សេងណាចាអញ្ចឹងចំណុចទាំងអស់នេះគឺអ្នកគ្រូបានបញ្យល់កូនហើយមែនទេចាអញ្ចឹងចំណុចទាំងអស់នេះគឺជាគ្រោះថ្នាក់ដែលយើងចាដែលយើងធ្វើតាមការបបួលណាចាយើងធ្វើតាមគេចាការបបួលតាក់ទងនឹងចាវាអាចកើតចេញពីមិត្តភ័ក្តិបបួលកូនឬក៏ជន់ឆ្លៀតឱកាសជន់ឆ្លៀតឱកាសនឹងយ៉ាងម៉េចគឺជន់ដែលយើងមិនស្គាល់មុខណាចាស្រាប់តែមកបបួលកូនតោះទៅជាមួយពូជូនទៅផ្ទះស្រាប់តែយើងទៅជាមួយគេមិនមែនបានជូនយើងទៅផ្ទះណាជូនយើងចាយកយើងទៅកន្លែងផ្សេងហើយចាចាប់ដើមគម្រាមកំហែងយើងឲ្យយើងធ្វើអ្វីដែរចាមិនត្រឹមត្រូវណាចាអញ្ចឹងចំពោះមេរៀនសិក្សាសង្គមណាចាចំណុចគ្រោះថ្នាក់ផ្សេងផ្សេងដែលសារការធ្វើតាមការបបួលរបស់អ្នកគ្រូគឺត្រូវបានបញ្ចប់តែប៉ុណ្ណឹងអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងចូលរួមមើលវីដេអូរបស់អ្នកគ្រូទាំងអស់គ្នាហើយនឹងខិតខំរៀនសូត្រណាចាអញ្ចឹងអ្នកគ្រូសូមជូនពរកូនកូនទាំងអស់គ្នាមានសុខភាពល្អនិងជៀសផុតពីជំងឺ Covid-19 អញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាកូនកូនទាំងអស់គ្នា